បច្ចុប្បន្នបងយោទាំងអស់គ្នាបងឥឡូវនេះបានមកដល់ហើយនៅឡាននៅច្រើនឡានទៀតអូយច្រើនឡានណាស់ ជាសូមចម្រើនពរញោមទាំងអស់គ្នានេះគឺជាតេយ្យទាននិងគ្រឿងឧបភោគបរិភោគនិងមីហើយនេះបានបងបងក៏ជួយលើកមីដើម្បីរៀបចំដាក់លើឡានហើយក៏ពិតសម្ភារៈយើងត្រូវទិញថែមទៀតមិនត្រូវអត់អស់ទេខ្ញុំយកមកត 5B ទឹកត្រី10ញ៉ាំងទឹកស៊ីអ៊ីវ10ញ៉ាំងហើយមីនេះ20មីបងថាដាក់10ទេញោមណាហើយឥឡូវដាក់20ហើយកាហ្វេនេះ5ហើយឈូកមូស អឺអឺដូចជា40 20 20ប្រអប់ជាងខ្ញុំគុំនោះក៏ហើយមានចំណែកម្នាក់ហើយមានអឺអីច្រើនណាស់ខ្ញុំបច្ចេកស្ករហើយយើងនៅក្នុងការទិញត្រីងៀតទៀតប៉ុន្តែមិនដឹងដាក់ទីណាឡើយនេះណែនហ្នឹងជំនុំឲ្យតែភ្លៀងមកគឺចាប់ហើយក៏ណែនមកគូឡានគឺណែនចូលមកឡានទៅទៅមុខដល់ ចឹងដោយសារអីខ្ញុំដោយសារតែស្រឡាញ់ក៏បងបងកងទ័ពតែគាត់ការពារនៅព្រំដែនហើយយើងគួរតែយកចិត្តទុកដាក់សម្រាប់ការជួយខ្ញុំកម្មពិតទៅអត់ច្រើនទេខ្ញុំព្រោះមួយឆ្នាំម្ដងឬមួយក៏10ឆ្នាំម្ដងណាគិតថាវាមិនច្រើនទេប៉ុន្តែពួកគាត់ក៏ឈរជើងនៅព្រំដែននោះរាប់ឆ្នាំហ្នឹងទ័ពខ្លះ10ឆ្នាំទ័ពខ្លះ20ឆ្នាំហើយអត់ដែលមានកម្រនឹងមានញាតិញោមណាកម្រនឹងមានញាតិញោមគាត់យកទេយទានហ្នឹងទៅជូនណា តើតែនេះយើងមានបញ្ហាអញ្ចឹងបានញាតិញោមមួយចំនួនហ្នឹងគាត់ចូលរួមជួយជួយជួយអញ្ចឹងទាំងគេទាំងស្មាខ្ញុំក៏ជួយគ្រាប់វិញណាហើយទៅមកដល់នេះមានតរ៉េនទៀតក៏ញោមគាត់ប្រកេនតរ៉េនញ៉ាតរ៉េនពុះហើយអាតរ៉េនពាន់ពុះហើយផ្លែសំមកនោះនេះតានេះណាចឹងថាពេលដែលយើងសាងនៅសេចក្តីល្អទៅមនុស្សល្អល្អហ្នឹងគឺតែងតែចូលមកគៀកយើងបើយើងសាងនៅអំពើអាក្រក់មនុស្សអាក្រក់ហ្នឹងក៏មកចូលមកគៀកខ្លួនយើងដែរតែបើយើងសាងសេចក្តីល្អគឺចែករំលែកអ្នកដែលគាត់ល្អហើយគាត់ចេះចែករំលែកក៏គាត់ឈៀងចូលមកកាត់យើងដែរអញ្ចឹងញញបំពេញសេចក្តីល្អបានច្រើនមនុស្សល្អនឹងមកកាត់យើងហើយបើយើងជួយអញ្ចឹងខ្ញុំណាញាតិញោមក៏គាត់ដូចមកទិញដឹកនាំទិញសម្ភារៈនេះលោកគ្រូចៅតកាវត្តសវណ្ណសោភាហាគោមាសលោកគ្រូវត្តខណ្ឌតាវត្តខណ្ឌមកមង្គលខណ្ឌព្រោះអធិស្ឋានខ្ញុំមង្គលខណ្ឌនៅខេត្តកំពង់ឆ្នាំងលោកជួយដែរចូលរួមដែរហើយមកជីមកដេរាប់សិបគីឡូព្រោះដើម្បីឲ្យញោមនៅអាមេរិកញោមនៅបារាំងញោមនៅភ្នំពេញ ហើយញោមនៅជើងវត្តអាត្មាហ្នឹងអត់មានកនៅផ្ទះចូលចិត្តដឹកស្រោយកទៅកាន់ដើម្បីបានមកប្រកេនលោកដើម្បីឲ្យលោកយកមកជូនបងបងតងតនេះខ្ញុំឃើញហ្នឹងគឺថាសេចក្តីល្អដែលយើងចែកចែកចែករំលែកគឺថាល្អហើយអាត្មានេះក៏សប្បាយចិត្តហើយឥឡូវនេះឡានអត់ពេញទេហើយចំណុចស្អែកមាននិយមប្រកេនទឹកសុទ្ធគេនេះទៀតហ្នឹងគឺចប់ហើយព្រោះហើយត្រូវដាក់ត្រីងៀតហើយត្រីខទៀតញោមបងត្រីខទៀត ចឹងហើយនេះហើយគឺជាអំពើល្អហើយអឺជាសក្តីល្អរបស់ប្រជាពលរដ្ឋខ្មែរយើងដែលចេះសាមគ្គីគ្នាក៏ក៏សូមញាតិញោមជ្រះថ្លាអនុមោទនាទាំងអស់គ្នាពុញណាសូមអនុមោទនាបើចឹងថាទៀតសូមចម្រើនពរញាតិញោមក្នុងក្រៅប្រទេសទាំងអស់ថ្ងៃនេះម្ចាស់បងអឺវត្តវត្តសោភានិងម្ចាស់បងវត្តវត្តមង្គលខណ្ឌដែលនៅខេត្តកំពង់ឆ្នាំងមានសភាសិទ្ធិចូលរួម មីហើយនឹងជាកាហ្វេនេះសម្រាប់កងទ័ពទាំងអស់ហ្នឹងគឺចំនួន20កេសចឹងហើយអរគុណចាស់បងទាំងពីរព្រះអង្គដែលមានសេចក្តីថាសូមជូនពរចាស់បងទាំងអស់ញាតិញោមដែលចូលចិត្តច្រើនណាហើយក៏សូមបានពរញាតិញោមថាតែញាតិយើងទាំងអស់គឺមានមីចំនួន20កេសហើយមានអង្ករមានចេកមានទឹកត្រីមានស៊ូជាដើមនេះយើងមកទិញថែមទៀតមកទិញថែម នេះក៏បន្ថែមទៀត ថែម តែអូនលោកបានជាវពីពីកពតមកនៅលើឡានទុកស្រាប់ហើយតែឃើញថាយើងចង់ឲ្យបានបបោដល់ពួកគាត់ក៏ទិញមកទិញថែមមក ណាតាមពេញថែមឥឡូវនេះឡានដាក់អត់អស់ទេបងដាក់ឡានចាក់បងបាទតែដាក់កាហ្វេខ្លាចចាប់បងតាមអស់ មនុស្សចូលចិត្តកាហ្វេដែរ ណាអញ្ចឹងហើយក៏សូមជូនបុណ្យជូនកុសលញាតិញោមទាំងអស់គ្នាចំណាស់ដល់អំណាចផល្លានិសង្ឃដែលញោមបានចូលរួមនេះក៏សូមឲ្យញោមបាននឹងផលកុសលផលបុណ្យទីជាគូឲ្យស្មើស្មើគ្នាខ្ញុំសូមអនុមោទនា